ន្ថែមយុទ្ធនាការទាំងពីរខ្ញុំសូមជាតិយកឱកាសនេះដើម្បីប្រកាសដាក់ចេញនៅវិធានការមឹងម៉ាត់ដាច់ខាតនឹងគោលការណ៍ដែលត្រូវប្រកាន់យកចាប់ពីពេលនេះតទៅសម្រាប់សំណុំរឿងចំនួន3ប្រភេទទី1សំណុំរឿងក្តីគ្រឿងញៀនទី2សំណុំរឿងក្តីតកតងនឹងគ្រោះថ្នាក់ចរាចរណ៍និងទី3គឺសំណុំរឿងក្តីពាក់ព័ន្ធនឹងអត្រានគរដ្ឋានការងារអត្ថភាពទាំងនេះគឺប៉ះពាល់ផ្ទាល់ជាមួយប្រជាពលរដ្ឋប្រជាពលរដ្ឋរងគ្រោះផ្ទាល់ហើយតែយើងត្រូវយកការទទួលខុសត្រូវខ្ពស់មួយចំពោះមុខប្រជាជនក្នុងការប្រឈមដោះស្រាយបញ្ហាទាំងនេះប្រកបដោយភាពមឹងម៉ាត់និងដាច់ខាត